បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះគឺយើងបង្ហាញអំពីប្រភេទទ្វារប៉ូលីកាបូណាតភ្លីបត់ឬក៏យើងអាចហៅថាទ្វារ PC ប្រភេទពណ៌សថ្លាដែលក្រុមការងាររបស់កវ៉ាន់យើងបានតម្លើងជូនអតិថិជននៅខាងបរិយ Blue Diamond ដែលគាត់តម្លើងនេះគឺគាត់តម្លើងកន្លែងទ្វារចេញចូលរបស់គាត់ដោយសារគាត់ចង់ប្រើនេះគឺគោលបំណងធំរបស់គាត់គឺការពារខ្យល់ម៉ាស៊ីនត្រជាក់តែម្ដងហើយគាត់ចង់បានប្រភេទណាដែលអាចមើលធ្លុះបានមានថាវាលក្ខណៈជាសថ្លាអញ្ចឹងណាដោយកញ្ចក់តែម្ដងហើយមួយទៀតអឺដោយសារទីតាំងរបស់គាត់មានទំហំតូចអញ្ចឹងគាត់ចង់បានប្រភេទដែលចំណេញទៅលើទីតាំងរបស់គាត់ហើយប្រភេទទ្វារ PC នេះគឺវាត្រូវតែម្ដងដោយសារយើងរចនាមកលក្ខណៈជា បត់ហើយវាមានជាប្រភេទពណ៌សថ្លាទៀតអ្វីដែលពិសេសនោះគឺវាមានសោសម្រាប់យើងចាក់បានទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានតម្រូវការជាប្រភេទបែបនេះពុកម៉ែបងប្អូនទាំងអស់គ្នាអាចទំនាក់ទំនងមកក្រុមការងាររបស់កវ៉ាន់យើងបានគឺយើងនឹងប្រឹក្សាក៏ដូចជាផ្ដល់ព័ត៌មានបាត់បន្ថែមជូនបាទសូមអរគុណ។